អញ្ចឹងសម្រាប់បងប្អូនដែលថ្មីដែលអត់ទាន់បាន subscribe ឬក៏បងប្អូនដែលចង់រៀន design បន្តទៀតបងប្អូនអាចធ្វើការចុច subscribe នៅ channel របស់ខ្ញុំនឹងធ្វើការ upload នៅវីដេអូមេរៀនថ្មីៗជូនទៅកាន់បងប្អូនថែមទៀតអរគុណបងប្អូនចា៎បាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូមេរៀនមួយនេះគឺចង់បង្ហាញបងប្អូនតាក់ទងទៅនឹងការធ្វើ smart mockup ហ្នឹងហើយ smart mockup គឺជាគំរូដែលសម្រាប់ឲ្យយើងដាក់រូបភាពរបស់យើងចូលទៅក្នុងដូចជាទៅក្នុងទូរស័ព្ទដៃ desktop laptop ឬ tablet អីផ្សេងៗឬក៏សម្រាប់តាក់ទងទៅនឹងក្របសៀវភៅឬក៏ TV ឬក៏ screen អីផ្សេងៗអញ្ចឹងណាបងប្អូនអញ្ចឹងដើម្បីចូលមកគឺបងប្អូនចូលមកកម្មវិធីរបស់យើងដោយរដងអញ្ចឹងគឺ canva.com បន្ទាប់មកបងប្អូនចូលពាក្យថា smart mockup អញ្ចឹងណាអញ្ចឹងបងប្អូនចូល smart mockup ហើយនៅលើខាងនេះយើងអាច search តាក់ទងនឹង smart mockup បាន smart mockup ដូចយើងទូរស័ព្ទដៃឬក៏ screen computer laptop desktop អីផ្សេងៗអញ្ចឹងទៅអញ្ចឹងណាហើយនៅក្នុងនេះវាមាន category របស់វាមាន technology print ហើយមាន packing ហើយមាន apparel home and living អញ្ចឹងនៅក្នុង technology វាមាន smartphone desktop laptop អីផ្សេងៗអញ្ចឹងទៅអញ្ចឹងណាអញ្ចឹងបងប្អូនអាចឃើញនៅទីនេះបានមួយទៀតគឺចូលទៅក្នុង tab print មានសម្រាប់ទៅលើ name card magazine ទស្សនាវដ្តីសៀវភៅ brochure ជាសំរុកថត poster ឬក៏ poster សម្រាប់ដាក់នៅលើ outdoor ឬក៏លើ case ទូរស័ព្ទ sticker ឬអ្វីផ្សេងៗហើយជំរុំទៅលើ packing នេះវិញគឺការដូចជាការវេចខ្ចប់ទៅលើប្រភេទ cosmetic ទៅលើ beverage ទៅលើហើយនឹង supplement ផ្សេងៗអញ្ចឹងទៅហើយនៅលើ apparel ដែលតូនតំណាងការដាក់ទៅលើអាវលើម៉ាស់លើកាបូបលើអីផ្សេងៗលើមួកអីអញ្ចឹងទៅហើយទៅលើ home and living វាមានដូចជាការដាក់លើកែវទឹកលើពូកទៅលើ balloon អីផ្សេងៗអញ្ចឹងទៅអញ្ចឹងនៅក្នុងនេះតកតងទៅនឹង technology កន្លែង technology វាមាន smartphone ហើយចំណុចខាងលើនេះគឺបងប្អូនអាចយកមកអាចចំនួនរូបភាពរបស់បងប្អូនទៅក្នុង screen ដូចជាទូរស័ព្ទដៃ desktop laptop អ្វីផ្សេងៗតកតងទៅនឹងបច្ចេកវិទ្យាអញ្ចឹងណាអញ្ចឹងសម្រាប់ការឧទាហរណ៍មួយគឺចូលអនុវត្តឲ្យបងប្អូនបានឃើញគឺយើងចុចមកអូខេនេះយើងចុចចូលមកតកតងទៅនឹងការបច្ចេកវិទ្យាមានដូចជាទូរស័ព្ទដៃបងប្អូនចង់បាន model បែបម៉េច mode បែបម៉េច ប្លង់ម៉េចគឺបងប្អូនរើសទៅនៅក្នុងនឹងទាំងអស់អញ្ចឹងណាមានសម្រាប់ទូរស័ព្ទដៃទាំង iOS ទាំង Android មានជាច្រើនដូចគ្នាសម្រាប់បងប្អូនជ្រើសរើសអញ្ចឹងសម្រាប់បងប្អូនជ្រើសរើសដូចជាបងប្អូនរើសរូបមួយណាដែលបងប្អូនគិតថាស្អាតដែលត្រូវជាមួយការងាររបស់បងប្អូនគឺបងប្អូនយកទៅអញ្ចឹងណាយកទៅគាត់តែជួសជាមួយនឹងរូបភាពរបស់បងប្អូនចូលទៅក្នុងហ្នឹងអញ្ចឹងណាអញ្ចឹងឧទាហរណ៍ថា screen នេះមួយចោះនេះ screen មួយហ្នឹងចោះ screen មួយហ្នឹងគាត់តែយើង click លើមួយដល់មកយើងត្រូវការ upload រូបរបស់យើងចូលទៅក្នុងហ្នឹងអញ្ចឹងណាបងប្អូនអញ្ចឹងយើងត្រូវការ select លើកន្លែងហ្នឹងមួយហើយ select បន្ទាប់មកយើងត្រូវការទៅរើសរូបឬយើងទៅ upload រូបរបស់យើងចូលអញ្ចឹងបងប្អូនខាងនេះនេះរូបដែលនៅក្នុង account របស់យើងចា account របស់បងប្អូនបាន upload អីវានឹងចេញមកកន្លែងហ្នឹងអញ្ចឹងកន្លែងនេះគឺកន្លែងដែលយើងទៅ upload រូបយកចេញពី computer របស់បងប្អូនអញ្ចឹងបងប្អូនរើសកន្លែងដែលបងប្អូនបាន upload រូបចូលហ្នឹងហើយទៅរើសទីតាំងទៅអញ្ចឹងរូបភាពដែលយើងយកបានហ្នឹងយើងអាច screenshot យកពីលើទូរស័ព្ទដៃរបស់បងប្អូនបើទំហំទូរស័ព្ទដៃបើទំហំជាមួយ computer បងប្អូន screenshot យកពីទំហំ computer មកអូខេដាក់មកដាក់នៅក្នុងនេះតមកឧទាហរណ៍ថានេះមួយនេះចុះតមកចុចពាក្យ open អញ្ចឹងឬក៏បងប្អូន upload ទុកឲ្យហើយក៏បានដែរ upload រូបទាំងអស់ហ្នឹងទុកទៅក្នុងនេះឲ្យហើយទៅក្នុងក៏គណនីរបស់បងប្អូនឲ្យហើយទៅអញ្ចឹងណាអូខេអញ្ចឹងតហើយ open ហ្នឹងអញ្ចឹងវាធ្វើការ upload រូបរបស់បងប្អូនដែលបាន upload មិញបញ្ចូលទៅក្នុងគណនីរបស់បងប្អូនអញ្ចឹងលើក្រោយមិនបាច់យើង upload ម្ដងទៀតទេអញ្ចឹងបងប្អូនអញ្ចឹងបានហ្នឹងហើយយើង upload រូបរួចហើយអញ្ចឹងយើង select រូបភាពដែលយើងបាន upload រួចអញ្ចឹងណាត្រូវទំហំជាមួយទូរស័ព្ទដៃឬក៏ទំហំ device របស់ពួកយើងអញ្ចឹងអូខេបន្ទាប់មកបងប្អូនយកពាក្យ select បន្ទាប់មក
មាននៅធ្វើការទាញបញ្ចូលនៅក្នុងទូរស័ព្ទដៃអញ្ចឹងមានភាពងាយស្រួលមែនតើក្នុងការដាក់រូបរបស់យើងចូលទៅក្នុងទូរស័ព្ទដៃឬក៏ device ណាមួយរបស់បងប្អូនអញ្ចឹងណាអញ្ចឹងរួចរាល់អញ្ចឹងបងប្អូន save make up អត់អញ្ចឹងណាឬក៏បងប្អូនចង់ដូរកន្លែងគឺយើងលុបរូបនឹងចេញយើងដូររូបផ្សេងកន្លែងនេះ adjustment image តាក់ទងទៅនឹងការសារ៉េឲ្យវា fit image ឲ្យវាត្រូវឬក៏ full ទៅតាមអ្វីដែលបងប្អូនបានរើសឲ្យវាឆ្វេងឲ្យស្ដាំទៅលើក្រោមឬក៏ flip អីផ្សេងៗអញ្ចឹងកន្លែងហ្នឹងអញ្ចឹងកន្លែងនេះយើងយក save mock up អញ្ចឹងយើង save mock up ឲ្យយើងអាច save វាចេញមកខាងក្រៅដូចសម្រាប់ post សម្រាប់ print អីផ្សេងៗបានអូខេបន្ទាប់មកបងប្អូនយក use in a design មានន័យថាយើងចូលទៅបង្កើត select កិច្ចការងារមួយនៅលើកម្មវិធីហើយយើងធ្វើការ design បន្ថែមអីផ្សេងៗបើសិនដូចជាបងប្អូនអត់ចង់ទេគឺបងប្អូនយក download ហ្មងទៅចាបងប្អូនយក download គឺយើងរើសកន្លែងរក្សាទុកបន្ទាប់មកយើង save អញ្ចឹងគឺវាបានហើយអញ្ចឹងនេះជាកិច្ចការងារដែលសម្រេចអំពីការងារទៅនឹង mock up ទៅលើ smartphone អញ្ចឹងបន្តទៀតគឺយើងធ្វើការ mock up ជាមួយទៅនឹងកម្មវិធីនៅលើ computer ម្ដងអូខេបងប្អូនអញ្ចឹងយើងចូលមកកម្មវិធីរបស់យើងដដែលអញ្ចឹងយើងចូល mock up ឬក៏យើង back កន្លែងនេះទៅឬក៏យើងចូលទៅ desktop ឬក៏ laptop របស់បងប្អូនក៏បានដែរអញ្ចឹងមានរូបឧទាហរណ៍អញ្ចឹងឧទាហរណ៍ទៅទៅនឹង desktopអញ្ចឹងយើងរើស desktop ណាមួយសម្រាប់យើងដាក់រូបយើងបញ្ចូលអូខេឧទាហរណ៍ថាមួយនេះចោះអូខេយើង select មកហើយរូបភាពគឺខ្ញុំបាន upload រូបភាពតាក់ទងទៅនឹង desktop ហ្នឹងចូលទៅក្នុងអគ្គនារបស់ខ្ញុំរួចហើយបន្ទាប់មកខ្ញុំរើសនេះអូខេរើសរូបភាពនៃការបង្រៀន Canva ឬក៏យើង upload ក៏បានទៀតដែរអញ្ចឹងយើង select មកបន្ទាប់មកយើង select អូខេបន្ទាប់មកយើងរងចាំបន្តិចវានឹងធ្វើការជំនួសរូបភាពរបស់យើងចូលទៅខាងក្នុងអញ្ចឹងគឺវាមានភាពងាយស្រួលមែនតើហ្មងអញ្ចឹងណាងាយស្រួលហើយលឿនមែនតើអញ្ចឹងបងប្អូន save មក save មក app មកអូខេបន្ទាប់មកអញ្ចឹងបងប្អូនអាច download យកមកបានអូខេអញ្ចឹងណាអូខេអញ្ចឹងបងប្អូនអាច download យកមកទុកបានអញ្ចឹងនេះអញ្ចឹងគឺងាយមែនតើអញ្ចឹងអត់មានអីប្រមាថទេគ្រាន់តែបងប្អូនមានរូបភាពហើយ upload រូបភាពរបស់បងប្អូនចូលទៅក្នុងគណនីរបស់បងប្អូនមានដូចជា smartphone tablet iPhone អីផ្សេងៗអញ្ចឹងណាអញ្ចឹងតាក់ទងទៅនឹងយើង mock up តាក់ទងទៅនឹង device របស់ទូរស័ព្ទដៃម្ដងហើយយើងអាច save ជា file PNG ហើយយើងយកអាចមានន័យថាកាត់ background អត់មាន background អញ្ចឹងណាបងប្អូនអញ្ចឹងយើង back ទៅវិញហើយឬក៏ back មួយទៀតនេះ device ទូរស័ព្ទដៃបងប្អូនមានទូរស័ព្ទដៃដែល screenshot ទៅនឹងទំហំរបស់ទូរស័ព្ទដៃត្រូវនឹងទំហំរបស់ទូរស័ព្ទឬទំហំរបស់device ណាមួយផ្សេងៗគឺបងប្អូនរើសនៅក្នុងហ្នឹងអញ្ចឹងណាអញ្ចឹងនេះជាមុខងារថ្មីដែល Canva កំពុងទៅនឹង update បញ្ចូលដូចជាដាក់នៅលើសម្រាប់ print ដូចជាលើដបទឹកដបអីផ្សេងៗអញ្ចឹងណាហើយ Canva នឹង update អ្វីដែលថ្មីសម្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងឧទាហរណ៍ថាយើងចង់ដាក់លើទូរស័ព្ទដៃគឺយើងយករើសមួយនឹងទៅអញ្ចឹងណាបងប្អូនអូខេអញ្ចឹងតេតតងទៅនឹងការធ្វើ poster មួយអញ្ចឹង poster មួយបងប្អូនយក poster សម្រាប់ឧទាហរណ៍សម្រាប់ print ទៅក្រៅអញ្ចឹងមានន័យថាយើងដាក់រូបភាពរបស់យើងនៅកន្លែងនេះណាយក design here ទេថាយើងចង់ដាក់រូបរបស់យើងរូបភាពរបស់យើងដែលបាន design រួច poster របស់យើងទៅដាក់នៅកន្លែងហ្នឹងអញ្ចឹងណាបងប្អូនអញ្ចឹងបងប្អូនរើសទៅវាមានរូបជាច្រើនដែលយើងសម្រាប់ឲ្យយើងដាក់រូបរបស់យើងចូលអញ្ចឹងគឺល្អខ្លាំងមែនតើកន្លែងហ្នឹងអញ្ចឹងយើងឧទាហរណ៍ថារើសរូបមួយណាមួយទៅហ្នឹងហើយនេះតើតទៅទីកន្លែងសាធារណៈអូខេឧទាហរណ៍នេះលើរូបមួយចោះតមកយើង upload រូបភាពរបស់យើងចូលទៅក្នុងហ្នឹងហើយយើងអាច save បានថែមទៀតអូខេឧទាហរណ៍តើតទៅនឹងរូបនេះស្បែកជើងមួយម្នាក់ហ្នឹងចុះស្បែកជើងមួយហ្នឹងចុះបន្ទាប់មកយើង select អូខេអញ្ចឹងដោយសារអីដោយសារតែទំហំអាกระดาษរបស់យើងនេះទំហំរបស់យើងខាងលើហើយនិងខាងក្រោមហើយនឹងទំហំ poster របស់យើងនេះជាការ៉េអញ្ចឹងដាក់ទៅវាចេញប្រកាសជាចេញអញ្ចឹងហើយអញ្ចឹងតើណែនាំមកបងប្អូនឲ្យរកទំហំ
ឲ្យប្រហាក់ប្រហែលឬក៏ឲ្យត្រូវជាមួយទៅនឹងទំហំបញ្ឈរផ្ដេកឬក៏ការ៉េអញ្ចឹងណាបងប្អូនទាំងអស់គ្នាយើងចង់ដូរវិញdelete មកហើយទៅ select ម្ដងទៀតអូខេរូបភាពហ្នឹងលក្ខណៈបញ្ឈរអញ្ចឹងតើតែបញ្ឈរសាកដូចនេះសិតការ៉េទេតួស្រីអូខេមួយដងចោះហ្នឹងគឺគាត់ជាការឧទាហរណ៍អញ្ចឹងបងប្អូន design លក្ខណៈបញ្ឈរមកយកមកដាក់មកគឺ fit តែម្ដងវាត្រូវតែម្ដងអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាអាចអនុវត្តនិងធ្វើតាមបានទៅលើមេរៀននៃការមកអាប់បានអញ្ចឹងមេរៀនដែលសម្រាប់បង្ហាញគឺមានតែប៉ុណ្្នឹងឯងសំខាន់គឺយើងមានរូបភាពហើយទំហំរបស់វាឲ្យត្រូវទៅនឹងរូបភាពឬក៏ device ដែលយើងបានចង់ទៅដាក់ហ្នឹងអញ្ចឹងក្នុងមេរៀនហ្នឹងបញ្ចប់តែប៉ុណ្ណឹងសូមអរគុណជួបគ្នានៅក្នុងមេរៀនវីដេអូក្រោយសូមអរគុណ អញ្ចឹងនេះបងប្អូនទាំងអស់គ្នាសិតតែជា element ណាសម្រាប់យើង design ផ្សេងៗដូចជា element តាក់ទងទៅនឹងបនឯករាជ្យជាតិណាបងប្អូនហើយតាក់ទងទៅនឹងសុំផ្សេងៗណាយើងមានច្រើនខ្លាំងមែនតើហើយយើងមានថ្មីអាប់ដេតថែមជូនទៅកាន់បងប្អូនទៀតដូចជាកឋិនទានណាមានច្រើនខ្លាំងមែនតើអញ្ចឹងងាយស្រួលដែល element សម្រាប់យើង design ដូចជាភ្ជុំបិណ្ឌអបអសាទរឬជូនបនឬក៏អីផ្សេងៗចឹងទៅតាក់ទងទៅនឹង element ខ្មែរយើងណាបងប្អូនទាំងទៀតហើយយ៉ាងទៀតនៅក្នុង account នេះគឺយើងមាន font ខ្មែរច្រើនជាង200 font ជាងបងប្អូនទាំងគ្នាហើយយើងមានជាវីដេអូនៃការបង្រៀននៃការហាត់តាក់ទងទៅនឹងការអនុវត្ត design ជាក់ស្ដែងជួយទៅកាន់បងប្អូនបើសិនជាបងប្អូនត្រូវការ account ពីខាងខ្ញុំបងប្អូនអាចឆាតមក Telegram របស់ខ្ញុំបានគឺ015 3បាទអរគុណបងប្អូនច្រើនយើងទៅបន្តមេរៀនរបស់យើងតទៅទៀត